នេះគឺអញ្ចឹងផ្ដើមនៃសាច់រឿងដំបូងនៅក្នុងឆ្នាំ2009ខេត្តមណ្ឌលគិរីកាលនឹងនៅក្នុងខេត្តមណ្ឌលគិរីមិនទាន់ជាមានការអភិវឌ្ឍអីណាស់ណាទេអានេះតាមអ្វីដែលបងអូនស្រីគាត់ប្រាប់ណាកាលនឹងខេត្តមណ្ឌលគិរីអភិវឌ្ឍហើយតែគ្រាន់តែថាវាអត់ទាន់ទូលំទូលាយអីពេកទេអ្នកទាំងអស់គ្នាដូចជាស្រុកកៅចិន្តាអឺភូមិថ្មីអីចឹងទៅអេអីចឹងទៅអ្នកទាំងអស់នេះកាលនឹងគឺមិនទាន់មានការអភិវឌ្ឍអីខ្លាំងណាស់ណាទេយល់អញ្ចឹងរឿងនឹងបានកើតនៅក្នុងស្រុកមួយនៅក្នុងខេត្តមណ្ឌលគិរីហ្នឹងណានៅក្នុងស្រុកមួយកូនកំមុំនឹងគឺជាកូនកំមុំជនជាតិអ្នកទាំងនេះខ្ញុំសូមលើកនិយាយកន្លែងនេះបន្តិចតាមអ្វីដែលបងអូនស្រីនិយាយប្រាប់ខ្ញុំអ្នកទាំងនេះខ្ញុំមិនដឹងថាខុសឬក៏ត្រូវទេអ្នកទាំងនេះអញ្ចឹងបើមានបងបងជនជាតិដើមភាគតិចខ្ញុំសូមអធិស្ឋានណាដោយសារតែខ្ញុំឮគាត់និយាយទេទំនៀមទម្លាប់ប្រពៃណីរបស់ជនជាតិដើមភាគតិចបើសិនជាយើងស្រឡាញ់កូនកំមុំជនជាតិដើមភាគតិចណាហើយយើងអត់ទាន់បានរៀបមង្គលការទេហើយយើងបានរស់នៅជាមួយគ្នារហូតដល់យើងមានកូនច្បាស់ណាស់គេនឹងធ្វើពិធីលៀងផ្ទះគេធ្វើពិធីលៀងផ្ទះគេមិនអោយរបៀបដូចថាអូយមានអារម្មណ៍ថាវាអញញ៉ៃច្រើនណាស់តែសម្រាប់ជនជាតិប្រពៃណីរបស់គាត់គឺយើងអត់ហ៊ាននិយាយថាគាត់មិនទេតែសម្រាប់ខ្ញុំដែលខ្ញុំគិតខ្ញុំខ្លាចនៅពេលដែលស្ថាប័នសិនខ្ញុំធ្វើខុសបងប្អូននេះខ្ញុំមានអារម្មណ៍ថារៀងខ្លាចដែរបងប្អូននេះដល់ពេលឮថាតាំងពីលៀងផ្ទះលៀងកៅអៅលៀងចានលៀងឆ្នាំងអីចឹងណាតែខ្ញុំមិនដឹងថាអានេះជាការពិតអត់ទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនអ្នកដែលគាត់ដឹងអំពីបងប្អូនជនជាតិដើមភាគតិចជួយប្រាប់ខ្ញុំផងថារឿងនោះវាមានមែនអត់អញ្ចឹងណាព្រោះខ្ញុំអត់ដឹងមែនទាំងអស់គ្នាបន្ទាប់មកនៅក្នុងឆ្នាំ2009ហ្នឹងអ្នកទាំងអស់គ្នាមានកូនកំមុំជនជាតិដើមភាគតិចម្នាក់ដែលគាត់បានលក្ខណៈដូចថាគាត់មានមនុស្សជាទីស្រឡាញ់របស់គាត់ដូចថាគាត់មានសង្សារគាត់ហើយអ្នកទាំងអស់គ្នាតែម្នាក់ស្រីដែលជាកូនកំមុំហ្នឹងអ្នកទាំងអស់គ្នាគឺគាត់នឹងពីទូចមកគឺគាត់អាសាឈឺខ្លាំងមែនទេគាត់អាសាមានជំងឺផ្ទាល់ខ្លួនរបស់គាត់នឹងជារឿយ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 ហ្នឹងបាទតែក៏ក្រោយមកចាប់តាំងពីឆ្នាំ2008រហូតមកដល់ឆ្នាំ2009ហ្នឹងអ្នកទាំងអស់គ្នាកូនកំមុំខ្ញុំសូមហៅគាត់ថាជាកូនកំមុំទៅកូនកំមុំហ្នឹងណាក៏ចាប់ផ្ដើមលក្ខណៈដូចថាគាត់បដូរពីការឈឺរបស់គាត់ពីមុនណាពីមុនគឺគាត់អាសាដូចជាវិលមុខឈឺក្បាលពេលខ្លះទៅគាត់ចេះតែណែនទ្រូងគាត់ថប់ដង្ហើមណែនទ្រូងអីចឹងជាដើមយល់ទេបងប្អូនទាំងអស់គ្នាតែនៅក្នុងចន្លោះឆ្នាំ2008មកដល់ឆ្នាំ2009គឺអាការៈរបស់កូនកំមុំហ្នឹងគឺគាត់ដូចជាមិនមែនជាគាត់ឈឺនៃជំងឺមួយនឹងទៀតទេបងប្អូនគឺគាត់ចាប់ផ្ដើមបដូរតាំងពីអត្តចរិតបដូរតាំងពីការនិយាយស្ដីបដូរតាំងពីការគេងបដូរតាំងពីការញ៉ាំគឺគាត់ចាប់ផ្ដើមប្លែកទាំងអស់មែនទេហើយគាត់ចូលចិត្តសង្ងំរស់នៅតែម្នាក់ម្នាក់ឯងតែកាលនឹងគឺគាត់អត់ទាន់បានរៀបមង្គលការទេតគឺគាត់អត់ទាន់បានរៀបមង្គលការទេដល់ពេលសភាពនៅក្នុងរឿងបែបនឹងអ្នកទាំងអស់គ្នាសភាពបែបនឹងណាស្រាប់តែបណ្ដាយរបស់កូនកំមុំនឹងអ្នកទាំងអស់គ្នាត្បិតតែគាត់ជាជនជាតិដើមភាគតិចតែគាត់មិនមែនកាន់តែលៀមទម្លាប់ជនជាតិដើមភាគតិចសុទ្ធទាំងអស់ទេគាត់คลายមកខ្មែរច្រើនដែរអ្នកទាំងអស់គ្នាគាត់คลายមកខ្មែរយើងច្រើនដែរគាត់ស្រាប់តែគាត់នឹងអ្នកទាំងអស់គ្នាឃើញសភាពកូនបែបនឹងអ្នកទាំងអស់គ្នាគាត់ក៏សួរទៅកាន់មតិយោបល់ពីចាស់ព្រឹទ្ធាចារ្យដែលខាងជនជាតិគាត់នឹងសួរថាកូនគាត់នៅក្នុងសភាពបែបនឹងតើកូនគាត់នឹងខ្មែរយើងបើយើងនិយាយថាមានខុសមាត់ខុសកអីជាមួយនឹងអ្នកតាមម្ចាស់ស្រុកអ្នកតាមម្ចាស់ព្រៃឬក៏ខុសគ្រូបញ្ជាអីអត់ហ្នឹងហើយនៅពេលបែបហ្នឹងអ្នកទាំងអស់គ្នាស្រាប់តែមានមនុស្សចាស់ម្នាក់ខ្ញុំសូមហៅថាគាត់ជាមនុស្សចាស់ម្នាក់ដែលគាត់ចេះដឹងគាត់ក៏និយាយថាចាំគាត់នឹងសែនព្រេនសួរសំណួរទៅកាន់វិញ្ញាណបុព្វបុរសគេសួរវិញ្ញាណណាខ្ញុំអត់ដឹងថាជាការសួរហ្នឹងបែបណាទេអ្នកទាំងអស់គ្នាដោយសារខ្ញុំពិតជាអត់ដឹងរឿងបងប្អូនជនជាតិដើមភាគតិចពិតមែនអញ្ចឹងគាត់ក៏ថាគាត់នឹងចាំគាត់រៀបសែនសែនស្រាសែនបាយដណ្ហើបសែនមន់សែនបាយសម្លអីចឹងទៅសម្រាប់សែនសួរវិញ្ញាណវីរៈបុរស ឬក៏សួរវិញ្ញាណទៅកាន់ម្ចាស់ព្រៃអីចឹងទៅថាកូននឹងមានរឿងអីអត់វាដូចតែយើងចឹងតែថាជន់រូបសួរអីចឹងអីចឹងណាសែនលាមាត់លាកអីចឹងណាអ្នកនរក៏ស្រាប់តែគាត់ក៏ទទួលបានចម្លើយមកវិញគាត់ទទួលបានចម្លើយថ្ងៃដែលគាត់បានសែនព្រេនទៅកាន់វរៈបរោះហ្នឹងក៏ស្រាប់តែគាត់បានប្រាប់មកកាន់បងប្អូនរបស់កូនក្រមុំនឹងថាកូនក្រមុំនឹងគឺមានព្រាយស្រីម្នាក់ដែលចង់បានខ្លាំងមែនទេដោយសារតែកូននឹងសភាពពេកកូននឹងរុំទុំពេកកូននឹងអរិយាបថដូចនឹងមនុស្សស្រីគ្រប់លក្ខណ៍អញ្ចឹងកូននឹងវាល្អឥតខ្ចោះពេកចឹងបងប្អូនដូចថា100កូននឹងល្អ99ហើយវាខុសតែមួយចឹងណាធ្វើឲ្យព្រាយនឹងណាចង់បានខ្លាំងមែនទេហើយព្រាយនឹងមិនមែនក្មេងទេព្រាយនឹងគឺមានអាយុរហូតដល់98ឆ្នាំឯនោះព្រាយនឹងណាមានអាយុរហូតដល់98ឆ្នាំហើយព្រាយនឹងគឺស៊ីតែចេកទេសោយចេកគេសែនសំណែនចេកនិងស្រាឲ្យទៅកាន់ព្រាយមួយនឹងហើយជាទូទៅព្រាយមួយនឹងគឺវានៅក្នុងព្រៃដែលជ្រៅវាអត់ដែលចេញមកទេតែសុកសុកអានេះតាមសម្ដីដែរចាស់លោកតាចាស់ម្នាក់ដែលគាត់បានសែនព្រេននោះគាត់និយាយថាគេនឹងពីដំបូងអត់បានចាប់អារម្មណ៍ជាមួយនឹងកូនស្រីកូនក្រមុំម្នាក់ហ្នឹងតែកូនក្រមុំនឹងបានទៅលេងនៅខាងក្រោយទៅអធិស្ឋានលុបលើកទៅខាងក្រោយទាំងអស់គ្នាដូចថាដើរទៅលេងនៅព្រៃឬក៏ចូលព្រៃទៅហ្នឹងស្រាប់តែចំនៃម៉ោងដែលព្រាយនឹងកំពុងតែដើរបដើកូននឹងរបៀបដូចថាព្រាយនឹងកំពុងតែចេញមករោចំណីអាហារចេញមករោអីស៊ីអញ្ចឹងណាអ្នកនរក៏ស្រាប់តែព្រាយនឹងក៏លេចឃើញម្នាក់ស្រីនឹងហើយចង់បានម្នាក់ស្រីមែនទេហើយព្រាយនឹងបានតាមកូនស្រីនឹងរហូតមកតែអត់ទាន់អាចជោគទៅបានដោយសារតែគេថាមានព្រលឹងវរៈបរោះដូនតារបស់គេហ្នឹងនៅតាមចាំការពារហើយព្រាយនឹងអត់អាចចូលមកក្បែរខ្លួនកូនស្រីនឹងបានទេតែធ្វើបាបពីចម្ងាយអត់ឲ្យកូននឹងស៊ីបាយបានអត់ឲ្យកូននឹងដេកអត់ឲ្យកូននឹងនិយាយរោអ្នកណាអត់ឲ្យកូននឹងស្រឡាញ់ប្រុសណាគឺស្អប់ឃើញមនុស្សប្រុសគឺស្អប់អត់ចូលចិត្តអីចឹងណារហូតមកដល់ឥឡូវហ្នឹងណាព្រាយនឹងកំពុងតែនៅជាមួយនឹងកូននឹងកំពុងតែនៅជាមួយកូនក្រមុំហ្នឹងអញ្ចឹងម្ដាយរបស់កូនក្រមុំហ្នឹងក៏គាត់សួរថាតើគាត់នឹងត្រូវធ្វើបែបម៉េចដើម្បីដូចថាជួយរំដោះកូនគាត់ឲ្យផុតពីដៃរបស់ព្រាយនឹងត្រឡប់មកវិញអីចឹងជាដើមយល់ទេឲ្យត្រឡប់មកវិញជាដើមស្រាប់តែចាស់ព្រឹទ្ធាចារ្យហ្នឹងមនុស្សចាស់ម្នាក់ហ្នឹងគាត់ក៏បាននិយាយឆ្លើយឆ្លងជាមួយនឹងគេសួរទៅកាន់គេថាហ្នឹងហើយគាត់ក៏សួរទៅកាន់គេថាតើអ្នកឯងនឹងចង់បានអីបើអាចបដូរពីម្នាក់ស្រីហ្នឹងទៅជារបស់អីផ្សេងបានឬអត់ស្រាប់តែព្រាយនឹងនិយាយថាគេអត់ចង់បានអីទាំងអស់ព្រោះកន្លែងរបស់គេគឺមានគ្រប់បែបយ៉ាងហើយស្រាប់តែតន់ណាព្រាយនឹងបានឆ្លើយឆ្លងជាមួយនឹងមនុស្សចាស់ម្នាក់នឹងថាគេអត់ចង់បានអីទាំងអស់ព្រោះនៅកន្លែងរបស់គេនឹងគឺមានរបស់គ្រប់យ៉ាងដែលអ្នកគ្រប់គ្នាអត់មានគេមានលេគេមានលើសនៅអ្វីដែលមនុស្សយើងមានទៅទៀតអញ្ចឹងអ្វីដែលគេចង់បានគឺគេចង់បានម្នាក់ស្រីនឹងគេចង់បានម្នាក់ស្រីនឹងមែនទេយល់ទេចង់បានម្នាក់ស្រីនឹងដើម្បីយកម្នាក់ស្រីនឹងនៅពេលដែលម្នាក់ស្រីនឹងស្លាប់ហើយគឺឲ្យម្នាក់ស្រីនឹងទៅចាំនៅក្នុងព្រៃនឹងឲ្យកើតទៅជាវិញ្ញាណព្រាយក្រមុំដែលចាំនៅក្នុងព្រៃមួយនឹងចំនួនកន្លែងរបស់គេព្រោះគេរងចាំយូរហើយអត់មានពីណាគេមួយដែលអាចទៅស្នងនៅកន្លែងមួយនឹងបានទេនៅពេលបែបហ្នឹងមនុស្សចាស់ម្នាក់ហ្នឹងណាគាត់ក៏តវ៉ាជាមួយគេថាអ្នកជាមនុស្សដែលនៅអ្នកដែលជាវិញ្ញាណមួយដែលនៅក្នុងព្រៃពួកខ្ញុំជាមនុស្សដែលនៅរស់มันអាចបៀតបៀនគ្នាបានទេហេតុអីបានជាអ្នកចង់មកយកព្រាយនឹងក៏គេអត់ទទួលសម្ដែងកន្លែងហ្នឹងគឺគេអត់ទទួលសម្ដែងទេព្រាយនឹងក៏គេរបៀបដូចថាបើយើងនិយាយតាមផ្លូវល្ងិតតែគេមើលឃើញគេក៏រលាយរូបទៅបាត់ទៅដូចថាគេអត់និយាយជាមួយអ្នកឯងទេគេឈប់និយាយជាមួយអ្នកឯងទេគេនឹងធ្វើអ្នកឯងឃើញថាគេធ្វើបាបកូនស្រីនឹងរបៀបម៉េចយល់ទេកូន ក៏ស្រាប់តែគាត់និយាយថាព្រាយនឹងត្រឡប់ទៅវិញបាត់ត្រឡប់ចូលទៅក្នុងព្រៃនឹងវិញបាត់ហើយអញ្ចឹងកុំតន់អាគិតច្រើនហើយកុំតន់អាឆោឡោធ្វើតាមអ្វីដែលគាត់ប្រាប់ធ្វើតាមអ្វីដែលគាត់ប្រាប់សិនទៅគាត់ក៏ឲ្យកូនកំមុំនឹងត្រឡប់ទៅផ្ទះវិញជាមួយនឹងម្ដាយរបស់គាត់ត្រឡប់ទៅផ្ទះវិញហើយធ្វើតាមគាត់គឺយកសម្លៀកបំពាក់កៅអៅរបស់កូនស្រីនឹងរបស់ដែលកូននឹងបានប្រើទាំងអស់ហ្នឹងទាំងអស់នេះយកទៅបំពាក់នៅលើទិញមោងបំពាក់នៅលើទិញមោងតែតម្រូវឲ្យទិញមោងហ្នឹងគឺអត់មានក្បាលអត់មានក្បាលទេបញ្ជាក់ទិញមោងហ្នឹងគឺជាកៅអៅរបស់កូនកំមុំហ្នឹងតែអត់ឲ្យមានក្បាលកន្លែងហ្នឹងគឺខ្ញុំអត់ដឹងថាហេតុអីបានត្រូវអត់មានក្បាលខ្ញុំអត់យល់ដែរឡើយរួចមកគេសែនស្រាគេសែនស្រាពីងស្រាពីងរបស់គេគេសែនស្រាពីងហើយគេធ្វើពិធីបូជាសត្វឧបកិច្ចឲ្យទិញមោងនឹងមានព្រលឹងវិញ្ញាណឲ្យកើតទៅជាព្រលឹងវិញ្ញាណមនុស្សយល់ទេបងប្អូនហើយគេយករបស់នឹងទៅដាក់ចោលនៅក្នុងព្រៃឲ្យព្រាយនឹងមកយកថាជាអ្នកនឹងតែពិធីមួយនឹងគឺអត់បានសម្រេចទេអ្នកទាំងអស់គ្នាទាំងដែលទិញមោងនឹងបានយកទៅដាក់នៅក្នុងព្រៃហើយសែនស្រាឲ្យហើយរៀបចំឲ្យរួចអស់ហើយក៏រឿងនឹងបានកន្លងផុតមករយៈពេល6ថ្ងៃក្រោយស្រាប់តែគេឃើញទិញមោងនឹងគឺមកនៅក្រោយផ្ទះកូនកំមុំនឹងរូបទិញមោងដែលគេបានបំពាក់កាយឲ្យនឹងក៏មកនៅខាងក្រោយផ្ទះរបស់កូនកំមុំនឹងវិញពេលហ្នឹងឪពុករបស់កូនកំមុំនឹងក៏ឃើញទិញមោងនឹងក៏សួរថាអ្នកណាយកទិញមោងនឹងមកដាក់នៅក្រោយផ្ទះគឺអត់មានពីណាគេដឹងទាំងអស់ថាទិញមោងនឹងអ្នកណាគេយកមកដាក់វិញអ្នកណាយកមកទុកនៅកន្លែងហ្នឹងគឺអត់មានពីណាគេដឹងតតែសោះអត់មានពីណាគេដឹងអញ្ចឹងឪពុកនឹងក៏ទៅយកទិញមោងនឹងយកទៅដុតចោលយកទៅដុតចោលណាដល់ពេលដែលទិញមោងនឹងបានដុតចោលហើយរឿងក៏អត់ទាន់បានកើតឡើងអីនៅលើគ្រួសាររបស់គាត់ដែរកូនរបស់គាត់ចាប់ផ្ដើមមានអាការៈឈឺក្បាលថប់ទ្រូងនឹងត្រឡប់មកវិញម្ដងទៀតរឿងនឹងក្រោយនៅពេលដែលបានដុតទិញមោងហើយនឹងចំនួន2ថ្ងៃគឺអត់មានរឿងអីទេអាសភាព2ថ្ងៃហ្នឹងតែ2ថ្ងៃក្រោយមកអ្នកទាំងអស់គ្នាកូនរបស់គាត់ក៏ចាប់ផ្ដើមឈឺក្បាលថប់ទ្រូងនឹងត្រឡប់មកវិញម្ដងទៀតអាជំងឺចាស់របស់គ្នាហ្នឹងក៏ឪពុករបស់គ្នាហ្នឹងក៏យកកូនកំមុំហ្នឹងណាទៅគេងនៅក្នុងផ្ទះទៅគេងនៅក្នុងផ្ទះទាំងអស់នេះហើយនៅពីមុខផ្ទះរបស់ផ្ទះអ្នកដែលមានរឿងហ្នឹងទាំងអស់នេះគឺមានការដាំដើមចេកសឹងតែ20ដើមនៅខាងមុខផ្ទះនៅខាងមុខផ្ទះហ្នឹងគឺមានដើមចេករហូតដល់ចង់20ដើមយល់ទេកូនក៏ស្រាប់តែយប់នឹងអ្នកទាំងអស់គ្នាកូនកំមុំនឹងក៏ទៅគេងនៅក្នុងផ្ទះរួចហើយអីរួចហើយគឺរៀបចំកន្លែងគេងឲ្យកូនកំមុំនឹងរួចអស់ហើយក៏យប់ឡើងពួកគាត់នឹងក៏នឹកថាប្រហែលជាមិនអីទេព្រោះតាំងពីថ្ងៃហ្នឹងមកដូចអត់មានរឿងអីដែលបានកើតឡើងទេពួកគាត់គ្រប់គ្នាក៏ស្ងាត់ត្រឡប់ទៅវិញទៅតែអ្វីដែលគាត់នឹកស្មានអត់ដល់ទាំងអស់អ្វីដែលគាត់នឹកស្មានអត់ដល់កូនកំមុំនឹងកូនកំមុំនឹងអ្នកទាំងអស់គ្នាគាត់នឹងក៏បានសន្លឹងមើលមកខាងក្រៅផ្ទះហ្នឹងក៏គាត់បាននិយាយហៅឪពុករបស់គាត់ថារបៀបដូចថាគាត់ហៅពុកពុកគាត់ហៅប៉ាគាត់ចឹងឪពុកគាត់ហ្នឹងក៏ងើបមកសួរគាត់កើតអីគាត់ក៏និយាយជាមួយពុកគាត់ថាពុករបស់អីនៅមុខផ្ទះពុករបស់អីគេនៅមុខផ្ទះឪពុករបស់គាត់ហ្នឹងក៏អើតទៅមើលនៅពេលដែលអើតទៅមើលអ្វីដែលគាត់ឃើញដំបូងគឺទិញមោងគឺរូបទិញមោងរូបទិញមោងដែលគេឆ្កាងចោលដូចអ្នកទាំងអស់នេះអ្នកខ្លះគេធ្វើដាក់នៅស្រែហ្នឹងរូបទិញមោងហ្នឹងគឺឃើញដូចរូបទិញមោងអញ្ចឹងឆ្កាងគាត់ក៏ដើរចេញទៅមើលខាងមុខតែពេលដែលគាត់ដើរចេញទៅមើលដល់ខាងមុខអ្នកទាំងអស់គ្នាទិញមោងហ្នឹងក៏ប្រែទៅជាមនុស្សចេញជារូបមនុស្សហើយមនុស្សហ្នឹងគឺវាដូចនឹងមនុស្សយើងពិតអញ្ចឹងធ្លាក់បបោមាត់ណាទិញមោងហ្នឹងណាលើកដៃអស់ឡើងទៅលើចេះហើយចំហមាត់ចាភ្នែករបស់ទិញមោងហ្នឹងគឺមើលមកគាត់ហ្មងតែទិញមោងហ្នឹងគឺនៅក្រៅផ្ទះទិញមោងហ្នឹងគឺនៅក្រៅផ្ទះស្រាប់តែឪពុករបស់គាត់ហ្នឹងឃើញបែបហ្នឹងគាត់ទាញទ្វារបិទ គាត់ទីទ្វារបិទណាគាត់ប្រាប់កូនគាត់ថាដេកទៅអត់អីទេអត់អីទេវាដើមចេកគាត់ប្រាប់ថាវាគឺជាដើមចេកយល់ទេវាគឺជាដើមចេកទេកូនខ្លួនឯងគេទៅកុំគិតច្រើនយល់ស្រាប់តែឪពុកគាត់ហ្នឹងនៅក្នុងអបិយជំនឿរបស់បងប្អូនជនជាតិដើមភាគតិចគាត់មានអបិយជំនឿកន្លែងនេះអ្នកនរនេះខ្ញុំអត់ដឹងថានេះជាការពិតអត់ទេណាសម្រាប់ដែលបងប្អូនជនជាតិដើមភាគតិចអាចប្រាប់ខ្ញុំវិញបានបើសិនខ្ញុំនិយាយខុសហើយព្រោះដោយសារខ្ញុំអត់ដឹងទេខ្ញុំនិយាយតាមគេទេណាទំនៀមទម្លាប់របស់បងប្អូនជនជាតិដើមភាគតិចបើសិនជាគេមានជំនឿជឿថាមានអសុរកាយមានខ្មោចមានព្រាយវាមកលងឬក៏វាចូលមកក្នុងផ្ទះគឺគាត់មានតលៀមទម្លាប់មួយអ្នកនរគ្នាគឺផ្កាប់តឡោកគេមានតឡោកគេមួយគេផ្កាប់តឡោកនឹងគេផ្កាប់តឡោកនៅកម្មចដើមកផ្ទះឬក៏ចំទ្វារបើកនឹងដោយជំនឿជឿថាខ្មោចព្រាយអត់អាចកន្លងតឡោកនឹងចូលមកក្នុងផ្ទះបានទេយល់អត់គាត់ក៏យកតឡោកនោះទៅផ្កាប់នៅមុខនឹងគាត់ក៏ផ្កាប់តឡោកនឹងណាបងប្អូននៅមុខនឹងតែគាត់នឹងក៏ដើរមកសងំគេងហើយគាត់មកគេងចិត្តកូនគាត់មកគាត់មកគេងចិត្តកូនគាត់ណាស្រាប់តែគាត់មកគេងចិត្តផ្ទះចិត្តកូនគាត់ណាកូនគាត់របស់គាត់ហ្នឹងក៏ចាប់ផ្ដើមចេះតែមានអារម្មណ៍មួយថាចេះពុកអ្នកណាគេនៅក្រោមទេចាប់ផ្ដើមមានអារម្មណ៍មួយថាពុកខ្ញុំមានអារម្មណ៍ថាមានអ្នកណាគេមួយនៅក្រោមផ្ទះនេះអ្នកណាគេនៅក្រោមផ្ទះហ្នឹងបាទស្រាប់តែពុករបស់គាត់ហ្នឹងក៏និយាយថាអត់មានអ្នកណាគេទេអត់មានអ្នកណាគេទេស្រាប់ទេស្រាប់តែនិយាយដល់ពីកូនកំមុំវិញពេលដែលកូនកំមុំនឹងកំពុងតែនិយាយនឹងអ្នកទាំងអស់គ្នាគឺកូនកំមុំនឹងនិយាយទាំងតែគាត់កំពុងតែដេកទេគាត់កំពុងតែដេកទេដែលបានន័យថាគាត់កំពុងគេងនៅលើខ្នើយអញ្ចឹងណាតែតិចរបស់គាត់លឺរបៀបម៉េចអើយើងអត់ដឹងដែរតែគាត់លឺឬក៏គេឲ្យគាត់លឺរបៀបម៉េចយើងអត់ដឹងស្រាប់តែគាត់នឹងងើបអង្គុយគាត់ងើបមកអង្គុយគាត់ក៏និយាយបាន2 3ម៉ាត់ជាមួយនឹងឪពុករបស់គាត់ពេលដែលគាត់កំពុងតែអង្គុយនិយាយជាមួយឪពុករបស់គាត់បាន2 3ម៉ាត់ហ្នឹងអ្នកទាំងអស់គ្នាគាត់ក៏កលេចភ្នែកទៅមើលឪពុកគាត់ហ្នឹងអ្នកទាំងអស់គ្នាស្រាប់តែគាត់ស្រែកថាពុកទិញមកនៅពីក្រោយខ្នងអ្វីដែលគាត់ឃើញគឺគាត់ឃើញទិញមកណារូបទិញមកគឺនៅខាងក្រោយខ្នងឪពុករបស់គាត់អញ្ចឹងកន្លែងហ្នឹងគឺបានន័យថាទិញមកនឹងព្រាយហ្នឹងគឺវាចូលដល់ក្នុងផ្ទះបាត់ហើយវាចូលមកដល់ក្នុងផ្ទះបាត់ហើយគាត់ក៏ស្រែកថាពុកទិញមកនៅក្រោយខ្នងពុករបស់គាត់ក៏រៀងខ្លាចដែររឿងហ្នឹងមានពិតម៉ែខ្ញុំឬពូម៉ាក់ខ្ញុំនិយាយប្រាប់អូស្រាប់តែពុករបស់គាត់ហ្នឹងក៏ខ្លាចដែរគាត់ហក់មកកន្លែងកូនគាត់គាត់ហក់ម្លងកូនគាត់មកហ្មងពេលដែលគាត់ហក់ម្លងមកអ្នកទាំងអស់គ្នាគាត់ក៏សន្លឹងទៅមើលកន្លែងដែរកូនគាត់និយាយថាទិញមកនៅក្រោយខ្នងតែគាត់អត់បានឃើញអីទាំងអស់កូនគាត់បានឃើញអីទាំងអស់ស្រាប់តែគាត់កូនកំមុំនឹងកលេចមកមើលពុកគាត់ខាងនេះគាត់ក៏ស្រែកម្ដងទៀតថាពុកទិញមកនៅគៀនអញ្ចឹងពុកទិញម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 កពុករបស់គាត់ចាប់ផ្ដើមគាត់ថាព្រឺសវល់ទាំងអស់ម្ដាយគាត់ក៏ងើបបងប្អូនគាត់ក៏ងើបទាំងអស់ដល់ពេលដែលស្រែកតែឃើញទិញមកនៅក្នុងផ្ទះហ្នឹងណាទាំងអស់ដល់ពេលបែបហ្នឹងអ្នកទាំងអស់គ្នាគាត់ចាប់ផ្ដើមមានអារម្មណ៍ថាកូនគាត់អត់ស្រួលទេគឺអារម្មណ៍ជាឪពុកម្ដាយគិតថាខ្លាចកូនគាត់នឹងអាចស្លាប់ណាព្រាយនឹងយកទៅបានអញ្ចឹងណាដល់ថ្នាក់គាត់លើកដៃសាពះព្រាយនឹងគាត់លើកដៃសាពះហើយគាត់ថាគាត់សុំវលើកលែងឲ្យកូនគាត់ទុំយកកូនគាត់ទៅអីព្រោះគាត់មានកូនស្រីតែ2នាក់ទេគាត់សុំវព្រាយនឹងណាបងប្អូនកូននឹងក៏យំកូនកំមុំនឹងយំផ្អោបក្បាលនឹងផ្អោបបាននឹងអាក្តារផ្ទះនឹងកូនយំផ្អោបនៅនឹងមកហើយប្រាប់ឪពុកគាត់ថាប៉ាខ្ញុំអត់ចង់ស្លាប់ទេពុកខ្ញុំអត់ចង់ងាប់ទេខ្ញុំអត់ចង់ទៅជាមួយគេទេមួយជប់ទល់ភ្លឺគឺកូនកំមុំនឹងអត់បានគេទេអត់បានគេទេយល់អត់បានគេបងប្អូនទាំងអស់អត់បានគេទេស្រាប់តែព្រឹកឡើងគាត់ក៏ទៅសួរមនុស្សចាស់ម្នាក់នឹងប្រាប់អំពីរឿងដែលយប់មិញដែលបានកើតឡើងនៅលើផ្ទះគាត់ មនុស្សចាស់ម្នាក់នឹងនិយាយថាកូនរបស់គាត់នឹងអាចមើលឃើញវិញ្ញាណព្រាយមួយនឹងតែត្រង់ថាព្រាយនឹងចូលផ្ទះបានឬក៏អត់គាត់អត់ទាន់ហ៊ាននិយាយតែគាត់ប្រាប់ថាឲ្យធ្វើធម្មតាសិនទៅគាត់ថាឲ្យធ្វើធម្មតាទៅហើយគាត់បានប្រាប់ទៅកាន់អ្នកផ្ទះនឹងថាឲ្យទៅយកចំបើងធ្វើចេញជារូបមនុស្សបាន5ទៅ6ទៅយកដាក់ជុំវិញផ្ទះទៅដើម្បីកុំឲ្យព្រាយនឹងវាចូលក្នុងផ្ទះបានដោយគេជំនឿជឿទៅលើរូបទីងមោងនឹងថាជាអង្គរៈជាអ្នកយាមទ្វារយាមផ្ទះរួចគេធ្វើអានឹងឲ្យគេទៅដាស់គេទៅសូមដាក់ដើម្បីឲ្យវាកើតទៅជាអង្គរៈការពារយាមផ្ទះយល់អត់បងហើយគាត់ក៏ឲ្យធ្វើធម្មតាទៅនៅពេលដែលធ្វើទិញមោងនឹងមែនគឺផ្ទះរបស់គាត់អត់មានរឿងអីដែលកើតឡើងទៀតទេអត់មានរឿងអីដែលត្រូវកើតឡើងតទៅទៀតយល់ទេបងប្អូនតែរឿងហ្នឹងក៏វាបានជួបនៅពេលម្ដងទៀតនៅក្នុងឆ្នាំ2009នឹងដដែលគឺរឿងហ្នឹងកន្លងមករហូតដល់18ថ្ងៃ18ថ្ងៃទាំងអស់នេះឪពុកម្ដាយរបស់គាត់ហ្នឹងគឺមានចកាមួយគឺចកាសដែកគាត់មានចកាសដែកអញ្ចឹងគាត់តែងតែទៅរាល់ឆ្នាំគាត់ទៅដកសដែកគាត់ទៅវាយសដែកគឺរាល់ឆ្នាំគឺគាត់តែងតែធ្វើបែបនេះអញ្ចឹងលើកហ្នឹងក៏គាត់ទៅដែរគាត់ក៏ទៅធ្វើបែបហ្នឹងដោយតែរាល់ដងអញ្ចឹងដែរបងដោយតែរាល់ដងតែផ្លូវដែលគាត់ទៅដល់ចកាគាត់ចេញពីផ្ទះរបស់គាត់ទៅចកាហ្នឹងគឺដីរហូតទៅដល់7គីឡូដី7គីឡូដីទើបដល់ដីចកាមួយហ្នឹងហើយវាមានដើមព្រីងដើមព្រីងហើយនឹងដើមឈើព្រៃយើងហ្នឹងដែលវាដុះអមតាមផ្លូវហ្នឹងវាមានមិនអត់ទេអញ្ចឹងថ្ងៃហ្នឹងឪពុកម្ដាយរបស់គាត់និងប្អូនរបស់គាត់ជាអ្នកដែលទៅចកាដើម្បីទៅវាយសដែកទៅបេះសដែកក៏ពួកគាត់ទៅធ្វើការរហូតដល់ម៉ោង4ពួកគាត់ក៏ឡប់មកវិញដោយពួកគាត់នេះជិះកង់ត្រឡប់មកវិញទេអត់មានម៉ូតូជិះទេតែគាត់អត់ដែរគាត់ជិះកង់ត្រឡប់មកវិញទេដី7គីឡូដីអ្នកទាំងអស់ស្រាប់តែគាត់នឹងជិះកង់មកជាមួយនឹងគាត់ជិះពីរនាក់ប្រពន្ធហើយកូនប្រុសគាត់ជិះកង់មួយទៀតពេលដែលជិះមកដល់កន្លែងដែលខ្ញុំនិយាយមិញថាមានដើមព្រីងហ្នឹងណាទាំងអស់គ្នាពេលដែលមានដើមព្រីងហ្នឹងស្រាប់តែជិះមកដល់ហ្នឹងផ្លូវវាស្ងាត់ណាទាំងអស់គ្នាផ្លូវហ្នឹងស្ងាត់ណាផ្លូវគ្រោះក្រហមណាផ្លូវចូលជ្រៅហ្មងផ្លូវហ្នឹងស្រាប់តែគាត់ជិះមកដល់កន្លែងដើមព្រីងហ្នឹងណាឪពុករបស់គាត់ហ្នឹងក៏លឺសំឡេងដូចបាក់ដើមព្រីងមកចឹងដូចបាក់ដើមហ្នឹងអាលុំមកចឹងលឺសូប្រក់ប្រក់ប្រក់គាត់គ្រាន់តែលឺអញ្ចឹងគាត់ឈប់កង់មកដោយសារគាត់ខ្លាចដើមព្រីងហ្នឹងអាលុំសកប់លើគាត់តែសភាពដើមព្រីងហ្នឹងគឺអត់បានអាលុំទេខ្យល់ទៅបក់ដើមព្រីងហ្នឹងធម្មតាស្រាប់តែកូនគាត់រត់ចោលកង់ស្ទុះមកអោបម្ដាយគាត់ពីក្រោយប្រាប់ឪពុកគាត់ថាប៉ាឪពុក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 ដើមព្រីងរបៀបគាត់ឲ្យសន្លឹងមើលទៅព្រីងហ្នឹងថាពុកមើលដើមព្រីងពុកមើលដើមព្រីងអញ្ចឹងណាពុកគាត់ក៏សន្លឹងមើលទៅលើដើមព្រីងតែអត់មានឃើញអីទេតែកូនប្រុសហ្នឹងប្អូនពៅហ្នឹងគាត់និយាយថាកូនហ្នឹងគាត់និយាយថាចេះឃើញក្បាលមនុស្សឃើញតែក្បាលទេឃើញក្បាលមនុស្សធំណាស់ពួកឃើញខ្ញុំឃើញក្បាលមនុស្សធំណាស់ឃើញក្បាលមនុស្សនៅលើដើមព្រីងហើយតម្លាក់ដាតមកដល់ដីតម្លាក់ដាតវាបលូតដាតរបស់វានឹងធ្លាក់មកដល់ដីមកយល់ទេបងគាត់គ្រាន់តែលឺបែបហ្នឹងណាកូនគឺគាត់ឲ្យប្រពន្ធគាត់នឹងដប់កូនគាត់ធាក់កង់ហ្នឹងទៅគាត់ជិះកង់មួយទៀតឲ្យទៅអត់ឲ្យកលេចមើលជិះតែយកឲ្យទៅស្រាប់តែគាត់មកដល់ផ្ទះគឺកូនរបស់គាត់ហ្នឹងមានអាការៈដូចមនុស្សខ្មោចចូលពិតមែនដូចថាព្រាយហ្នឹងវាត្រឡប់មកវិញម្ដងទៀតណាវាត្រឡប់មកវិញម្ដងទៀតអ្នកទាំងគ្នាដល់ពេលអញ្ចឹងអ្នកទាំងគ្នាគាត់ចាប់ផ្ដើមមានអារម្មណ៍ថាគាត់អត់មានកម្លាំងកាយកម្លាំងចិត្តនៅក្នុងការរស់ស៊ីអីទៀតទេកូនរបស់គាត់ទៅជាអញ្ចឹងណាអ្នកទាំងគ្នាក៏គាត់នឹងសម្រេចចិត្តថាយកកូនកំមុំនឹងណាអ្នកទាំងគ្នាយកកូនកំមុំនឹងមកនៅស្នួលកញ្ចេះហើយមកនៅអង្គស្នួលកញ្ចេះនេះយកមកផ្ទះអ្នកស្គាល់គ្នាឲ្យមកនៅនឹងសិន ព្រោះនៅតែនឹងគេមានគ្រូខ្មែរគេមានគ្រូខ្មែរកូនក៏ដឹកកូននឹងត្រឡប់មកអង្គស្នួរកចេះនឹងនៅពេលដែលយកកូននឹងមកដល់ណាគេក៏បានតែអញ្ជើញគ្រូអីហ្នឹង2 3នាក់ឲ្យមកដើម្បីឲ្យមកជួយកូននឹងអញ្ចឹងណាគ្រូទី1ហ្នឹងក៏គេនិយាយថាកូននឹងខុសមាត់ខុសកនៅក្នុងព្រៃគ្រូទី2ថាព្រាយនឹងចង់បានគ្រូទី3និយាយថាកូននឹងអាយុខ្លីកូននឹងនឹងអាចស្លាប់នៅក្នុងខ្ញុំសុំពេលបន្តិចទាំងអស់ស្រាប់តែយកមកដល់នឹងគ្រូតែ3ហ្នឹងគេនិយាយបែបហ្នឹងគេនិយាយគេនិយាយបែបហ្នឹងដល់ពេលចឹងទៅក៏មានគ្រូម្នាក់ក្នុងចំណោមគ្រូតែ3ហ្នឹងគ្រូហ្នឹងមានឈ្មោះថាគ្រូរ៉េតគ្រូរ៉េតហ្នឹងណាគាត់ហ្នឹងក៏យកថ្ងៃខែឆ្នាំកណ្ដើរបស់កូនក្រមុំហ្នឹងហើយគាត់យកមកគុណគូរួចគាត់ដើរទៅមើលមុខកូនក្រមុំហ្នឹងគាត់យកដៃហ្នឹងសកត់ភ្នែកហ្នឹងចុះក្រោមគាត់របៀបគាត់មើលចឹងថាកូនហ្នឹងវាកើតអីដូចពេទ្យចឹងណាស្រាប់តែលោកគ្រូរ៉េតខ្ញុំសុំហៅអ៊ំរ៉េតចង់អ៊ំរ៉េតហ្នឹងក៏គាត់និយាយថាចេះកូនកូនឯងកូនឯងរបៀបដូចថាកាលពីមុនណាកាលពីមុនកូនឯងរបៀបដូចថាកូនឯងចូលទៅព្រៃហើយកូនឯងសន្លឹងមើលទៅរបស់អីមួយចំមើលរបៀបដូចកូនឯងមើលទៅភ្លឹកអត់កូនឯងសាករោនឹកមើលកូនកូនឯងសាករោមឹកថាកូនឯងធ្លាប់ចូលទៅក្នុងព្រៃហើយកូនឯងសន្លឹងមើលទៅរបស់មួយអត់តម្លាក់ភ្នែកកូនឯងសន្លឹងមើលដោយដែលវាថាភ្លឹកកូនឯងមានបានធ្វើអត់ស្រាប់តែកូនកំមុំនឹងនិយាយថាធ្លាប់ម្ដងកាលតែទៅជាមួយនឹងសង្សារទៅព្រៃមិនមែនទៅព្រៃជីកាត់ព្រៃហ្នឹងក៏ឃើញកន្លែងមួយហ្នឹងគេសែនព្រែនហ្នឹងគាត់សន្លឹងមើលចម្លែកគាត់របៀបថាគាត់អត់ដែរឃើញគាត់ចេះតែមើលអញ្ចឹងណាលោកអ៊ំរ៉េតក៏គាត់និយាយថាអូព្រាយនឹងគេយកកែវភ្នែកកូនបានព្រាយនឹងគឺយកកែវភ្នែករបស់កូនបានហើយអញ្ចឹងកូនត្រូវតែធ្វើរឿងមួយគាត់តទៅនិយាយជាមួយនឹងឪពុកម្ដាយរបស់កូនក្រមុំនឹងថាឲ្យកូនក្រមុំនឹងរៀបការឲ្យហើយរៀបការឲ្យហើយទៅបើមិនអញ្ចឹងទេកូននឹងគឺស្លាប់អញ្ចឹងតម្រូវឲ្យកូនក្រមុំនឹងត្រូវតែរៀបការត្រូវតែរៀបការយល់ទេហើយគ្រូរ៉េតនឹងណាកូនគ្រូពីសម័យដើមណាគ្រូរ៉េតនឹងគាត់ខ្លាំងណាកូនគាត់ថារៀបដោយរបៀបថាយើងរៀបពីរផ្លែនអញ្ចឹងណារៀបពីរមួយរៀបមង្គលការពិតពីររៀបមង្គលការព្រាយត្រូវតែរៀបមង្គលការព្រាយមួយទៀតគឺរៀបមង្គលការមនុស្សត្រូវតែមានពីរបើមិនអញ្ចឹងទេទោះជារៀបការជាមួយនឹងមនុស្សហើយនឹងមនុស្សក៏ដោយក៏ព្រាយនឹងនៅតាមកាច់ចូលតតបានដែរគ្រូរ៉េតនឹងគាត់និយាយចំចំហ្មងគាត់ថាព្រាយនេះព្រាយនេះហ่ะគឺព្រាយដែលឆេះស្លាប់នៅក្នុងព្រៃព្រាយនឹងគឺស្លាប់នៅក្នុងព្រៃដោយសារគេដុតចោលគេសម្លាប់ហើយគេដុតឲ្យព្រាយនឹងឆេះឡើងរោលខ្លួនហ្មងកញ្ចក់ដៃព្រាយនឹងសឹងតែមួយចំហៀងកញ្ចក់សឹងតែបើយើងនិយាយថាស្ទើរតែកន្លះម៉ែត្រគាត់តែកញ្ចក់វាកម្ពស់របស់ព្រាយនឹងណាកម្ពស់របស់វា6ម៉ែត្រ6ម៉ែត្រណាកូនខ្លួនវាឆេះអាសោចឡើងអាលួយឡើងខ្មៅរោលហ្មងគេដុតវាព្រាយហ្នឹងណាគេដុតវាកូនហើយព្រាយហ្នឹងគឺមានកូនទៀតអញ្ចឹងគាត់និយាយថារៀបមង្គលការមនុស្សមួយរៀបមង្គលការខ្មោចមួយទៅរៀបមង្គលការព្រាយមួយទៅការដែលរៀបមង្គលការព្រាយហ្នឹងគឺរៀបតាមគាត់គាត់ឲ្យរៀបតាមគាត់រកផ្ទះណាមួយដែលគេទុកចោលយកគ្រឿងក្រាបផ្ទឹមសាពះសែបផ្ទឹមយកទៅរៀបនៅក្នុងផ្ទះហ្នឹងយកទៅរៀបនៅក្នុងផ្ទះហ្នឹងហើយអត់ឲ្យបើកទ្វារខាងមុខទេត្រូវបើកទ្វារខាងក្រោយទ្វារខាងមុខគឺវាយស្នឹង វាយស្នឹងដេកគោលសកលទ្វារខាងក្រៅគឺបើកចំហផុតនៅកន្លងម៉ោង9ទៅម៉ោង10យប់ត្រូវតែបិទទ្វារក្រោយហើយយកដេកគោលខុំព្រលឹងវាយផ្ចិតទ្វារខាងក្រោយត្រូវតែវាយផ្ចិតហើយឲ្យព្រាយនឹងនៅក្នុងផ្ទះនឹងហើយចាំវាយកំចាយព្រលឹងព្រាយនឹងបើមិនអញ្ចឹងទេព្រាយនឹងនឹងកាច់កូនរបស់គាត់ស្លាប់ទាំងអស់នៅក្នុងផ្ទះនឹងមាន3 4នាក់គឺយកទាំងអស់សាហាវណាអូនមានព្រាយនឹងអញ្ចឹងក៏គេចាប់ផ្ដើមសម្រេចសម្រួលថាត្រូវតែធ្វើអញ្ចឹងអ្នកដែលរៀបមង្គលការជាមួយនឹងកូនក្រមុំនឹងមិនមែនជាសង្សារមួយដែលស្រឡាញ់គ្នាតាំងពីដើមនោះទេហើយការរៀបការមួយនឹងគឺជាការរៀបការឧបកិច្ចទៀតដោយយកកូនកន្លោះយកកូនកន្លោះនឹងអាយុប្អូនស្រីនឹងចំនួន2ឆ្នាំដូចថាឧទាហរណ៍ថាកូនក្រមុំនឹងអាយុ20ឆ្នាំកូនកន្លោះត្រូវតែអាយុ18ទី2កូនកន្លោះនឹងត្រូវតែមានអក្សរនៅខាងចុងនឹងណាឲ្យត្រូវជាមួយនឹងកូនក្រមុំនឹងឧទាហរណ៍ថាបើកូនស្រីនឹងគាត់បញ្ចប់ដោយអក្សរណអញ្ចឹងកូនប្រុសនឹងក៏ត្រូវតែបញ្ចប់អក្សរណដូចគ្នាត្រូវតែធ្វើបែបនេះហើយយប់ដែលសែនព្រេននៅពេលយប់ម៉ោង9យប់ដូចគ្នាសែនព្រេនឲ្យដូចជាមនុស្សធម្មតាមានមនុស្ស2នាក់ចាំនៅផ្ទះដែលគេទុកចោលនឹងហើយអ្នកដែលរៀបមង្គលការមនុស្សនៅផ្ទះនេះគឺនៅកន្លែងនឹងដដែលធម្មតាតែមានមនុស្ស2នាក់ដែលនៅផ្ទះនោះចាំវាយបិទជញ្ជាំងផ្ទះវាយបិទទ្វារខាងក្រៅនៅពេលម៉ោង8យប់លោកអាចារ្យលោកលោកលោកអ៊ំរ៉េតអ៊ំរ៉េតហ្នឹងណាតោះនេះគាត់ក៏ឲ្យកូនកន្លោះកូនក្រមុំហ្នឹងណាលោកអ៊ំរ៉េតហ្នឹងគាត់ក៏ឲ្យកូនកន្លោះកូនក្រមុំហ្នឹងឡើងទៅលើផ្ទះដើម្បីទៅសែនផ្ទឹមទៅស្ដាប់គាត់ឡើងទៅលោកអាចារ្យក៏ចាប់ផ្ដើមសូត្រអីបើកពលឺការអីចឹងធម្មតាអញ្ចឹងក៏ប្រើពាក្យក្នុងការអញ្ជើញសូមអញ្ជើញព្រាយហោះព្រាយហើព្រាយបណ្ដើកូនខ្ចីព្រាយក្បាល8កំបៃវត្តព្រាយព្រាយអំបមីស្រីខ្មៅជំទាវតីសំពងសក់ធំអរតនីជាងសម្ដេចព្រះគ្រូជាងឲ្យអស់គ្រប់គណៈនៃធិបតីជាងព្រាយតូចព្រាយធំព្រាយប្រុសព្រាយស្រីព្រាយដើមជ្រៃព្រាយចង្អេហៅព្រាយមកទាំងអស់កូនលោកអ៊ំរ៉េតគាត់ក៏ឲ្យយកគ្រឿងដង្វាយទាំងអស់សែនចុះពីលើផ្ទះកូនក្រមុំមនុស្សហ្នឹងណាយកទៅដាក់ផ្ទះកូនក្រមុំខ្មោចយកទៅដាក់ផ្ទះមង្គលការព្រាយយកទៅដាក់ហើយហៅឈ្មោះគេហៅឈ្មោះកូនកន្លោះនិងកូនក្រមុំហ្នឹងគឺឧបកិច្ចថាកូនក្រមុំនិងកូនកន្លោះហ្នឹងគឺនៅក្នុងផ្ទះមង្គលការព្រាយហ្នឹងគឺតែហៅថាអើកូនកន្លោះអើកូនក្រមុំចេញមកទទួលគ្រឿងដង្វាយចេញមកទទួលគ្រឿងសំណែនចេញមកទទួលគ្រឿងអីគេគេហៅគ្រឿងបណ្ដាការចេញមកទទួលមកអ្នកអើយនៅពេលដែលគេស្រែកបែបហ្នឹងណាទាំងអស់គ្នាអ្នកដែលនៅខាងក្រោយផ្ទះចាប់ផ្ដើមរាប់1 2 3 4 5 6 7 8 9 10បិទទ្វារវាយដូចគោលសង្កត់ផ្ទះនឹងយកមកតែពេលដែលគ្រប់គ្នាលើកគ្រឿងដង្វាយចេញពីផ្ទះកូនក្រមុំហ្នឹងដើរសំដៅទៅផ្ទះមង្គលការព្រាយហ្នឹងទាំងអស់គ្នានៅពេលដែលគាត់លើកគ្រឿងដង្វាយហ្នឹងទៅអ្នកដែលលើកគ្រឿងដង្វាយដែលទូលក្បាលជ្រូកទូលមន់ស្ងោទូលអីហ្នឹងណាក៏ចាប់ផ្ដើមមានអារម្មណ៍ម្នាក់ម្នាក់ថាធ្ងន់ខ្លួនមែនទែនដូចថាម្នាក់ម្នាក់ហ្នឹងកំពុងតែទូរែកដីឬក៏ទូរែកទុំថ្មអញ្ចឹងគូធ្ងន់ធ្ងន់យកតែមែនទែនហើយនៅក្នុងចំណោមអ្នកដែលបានដង្ហែទៅផ្ទះមង្គលការព្រាយហ្នឹងណាក៏មានអ្នកនិយាយថាចេះពេលដែលដើរទៅនោះក៏លឺសំឡេងដូចមនុស្សកំពុងតែច្រៀងភ្លេងការអញ្ចឹងដូចមនុស្សកំពុងច្រៀងភ្លេងសំពៅថអញ្ចឹងណាអារបៀបអញ្ចឹងដូចឬក៏ច្រៀងបទកន្ទុំរុយអីចឹងណាលឺសំឡេងមានអ្នកណាគេច្រៀងសំឡេងមួយនឹងមកហ្មងអារបៀបអោណាពេញពីងពេញពីងជួយពន់អន្ទាំងអន្ទាំងជួយពតពេញពីងជួយពន់ពតកន្ទុំរុយអើយ សំលេងភ្លេងការអមផ្លូវទៅហ្មងថៃម៉ោង6ម៉ោង8កន្លះចិត្តម៉ោង9យប់ណាអមសំលេងភ្លេងការទៅហ្មងកូនម្នាក់ម្នាក់សឹងតែថាបោះរបស់ឲ្យរត់ចេញហ្មងអត់មានពីណាគេចង់ទៅដល់ផ្ទះហ្នឹងទេណាគេខ្លាចណាកូនស្រាប់តែអ្នកដែលដឹកនាំក្បួននឹងឲ្យទៅហ្នឹងគឺលោកតារ៉ែកហ្នឹងលោកអ៊ំរ៉ែកគ្រូរ៉ែកហ្នឹងគាត់អ្នកដឹកក្បួននឹងទៅកូនគាត់អ្នកចាត់ចែងទៅដល់តែពេលអ៊ំរ៉ែកគាត់ទៅដល់ផ្ទះកូនគាត់ទៅដល់ផ្ទះហាគាត់ថាពេលដែលគាត់ទៅដល់ភ្លាមគាត់ដឹងច្បាស់នៅក្នុងចិត្តថាបើទោះបីព្រាយនឹងវាមកវាចូលមកដល់ក្នុងផ្ទះនេះក៏អញចាប់វាអត់បានដែរអញប្រហែលជាចាប់វាអត់បានអញ្ចឹងអ៊ំរ៉ែតគាត់គាត់រៀបគាត់សគួរហើយរបស់គាត់គាត់តែគាត់មានហ្នឹងគាត់សគួរហើយអស់ហើយកូនគាត់ដកកូនក្រកគាត់ចេញមកមកគូគាត់ដកកូនក្រកគាត់ចេញមកគាត់សូត្រដាក់កូនក្រកហ្នឹងកូនគាត់សូត្រគាត់លាស្រាយកណាប់គាត់លាស្រាយគាត់សូត្រដាក់នៅលើដៃរួចគាត់បកទៅគាត់របៀបគាត់គាត់ឲ្យទៅអញ្ចឹងគាត់ថាទៅឆ្វេងមួយស្ដាំមួយកូនទៅឆ្វេងមួយស្ដាំមួយរួចមកកូនរួចមកអ៊ំរ៉ែតគាត់ដើរជុំវិញផ្ទះនៅចំនួន3ជុំគាត់ដើរជុំវិញផ្ទះហ្នឹងចំនួន3ជុំគាត់អត់តន់ឲ្យអ្នកណាគេស្រែកអីទាំងអស់គាត់ដើរឡើងជុំវិញផ្ទះហ្នឹង3ជុំណាពេលដើរមកដល់មុខផ្ទះហ្នឹងវិញពេលដែលគាត់ដើរមកដល់មុខផ្ទះហ្នឹងវិញណាកូនគាត់លើកគ្រឿងដង្វាយកូនគាត់លើកគ្រឿងដង្វាយណាលើកហើយគាត់យកកៅអៅកូនកំមុំមួយកៅអៅកូនកន្លោះមួយហ្នឹងដាក់នៅកម្មចដាលផ្ទះហ្នឹងដាក់នៅកម្មចដាលផ្ទះហ្នឹងគាត់សូត្រប្រកិច្ចគាត់សូត្រប្រកិច្ចវត្តខ្សែសមាជុំវិញផ្ទះគាត់សូត្រណាកូនគាត់សូត្រឡើងជុំវិញផ្ទះហើយគាត់ក៏យកអាស័យគាត់យកអាស័យកូនយកអាស័យទៅប្រហែលមកចង្អុលដៃហ្នឹងកូនប្រហែលមកចង្អុលដៃគាត់យកអាស័យនោះគាត់ដោតនឹងកម្មចដាលមុខផ្ទះហ្នឹងគាត់ក៏សួរអ្នកក្រោយថាត្រៀមហើយនៅគាត់ក៏សួរអ្នកក្រោយទៀតថាអ្នកដែលនៅក្រោយផ្ទះហ្នឹងក៏សួរត្រៀមហើយដែរអ្នកនៅក្រោយក្នុងក៏គាត់សួរថាហើយនៅគ្រប់គ្នាថាហើយនៅពេលដែលគាត់ហើយគាត់ចាប់ផ្ដើមហ្នឹងគាត់ចាប់ផ្ដើមស្រែកណាចូលស្ទឹងតាមបត់ចូលស្រុកតាមទេចូលតាមផ្លូវស្ដីតាមច្បាប់អរតនីយាងមកដល់លោកមេបាទាំងចាស់ទាំងក្មេងលោកមេដាមេបាខាងប្រុសមេបាខាងស្រីអូលោកអត់ទុបកាយនិយាយលោកនិយាយហើយអ្នកទាំងអស់គ្នាលោកក៏ហៅគោះទ្វារ3ដងកូនកន្លោះឈ្មោះនេះកូនកំមុំឈ្មោះនេះតើនៅក្នុងផ្ទះទេបើនៅក្នុងផ្ទះជួយចេញមកខាងក្រៅដើម្បីមកយកសំណែនយកគ្រឿងបរិភោគគ្រឿងសក្ការៈគ្រឿងស្អីចឹងទៅឬគ្រឿងបដាការយកចូលផ្ទះណាឥឡូវខ្ញុំយកទៅយកខ្ញុំយកចូលទៅក្នុងផ្ទះឲ្យចាំមកក្រាបផ្ទឹមនៅក្នុងផ្ទះអគ្នាយើងអុចទៀនពន្លឺអុចទៀនជ័យគេគោះម៉ាំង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 យកគ្រឿងតវាយចូលភ្លាមលោកលោកលោកគ្រូរ៉ែតហ្នឹងណាកូនគ្រូរ៉ែតហ្នឹងលើកក្បាលជ្រូកហ្នឹងមកថាសហ្នឹងកូនដាក់ទៅកន្លែងមុខកន្លែងក្រាបផ្ទឹមដាក់ហ្នឹងខាងក្រោមហ្នឹងសិតអាឋានកូនសុទ្ធតែអាឋានទាំងអស់អាឋានឆេះទាំងអស់ដាក់ហើយមែនលោកគ្រូគាត់ដើរចេញមកវិញណាគាត់ឈរមើលទៅកាន់ពួកហ្នឹងគាត់ឈរមើលទៅកាន់គេកូនគាត់មើលរួចគាត់ដូចរបៀបគាត់រាប់ចឹងណាគាត់រាប់ថាអ្នកឯងមកទៅរាប់អត់ទាន់ដល់10ទេកូនអ៊ំរ៉ែតរាប់អត់ទាន់ដល់10ទេគ្រាន់តែគាត់របៀបគាត់ឈរបន្តិចគាត់រាប់នៅក្នុងចិត្តគាត់ថាអ1 2 3គ្រាន់តែរបៀប1 2 3ដល់6 1 2 3 4 5 6គ្រាន់តែ6ភ្លាមណាគាត់ស្រែកទៅអ្នកផ្ទះខាងក្រោយថាបិទទ្វារបិទទ្វារវាមកហើយបិទទ្វារបិទទ្វារគ្រប់ដុំដេកូលណាកូនលោកគ្រូរ៉ែតចុះមកដល់ខាងក្រោមកូនគាត់ថាកន្លែងហ្នឹងណាអ្នកដែលទូលអារបស់អីហ្នឹងមកកូនម្នាក់ម្នាក់សភ្នែករត់អស់លេងឆ្កែវិលូកូនឆ្កែវិលូឆ្កែវិលូហ៎កូនលោកគ្រូរ៉ែតហ្នឹងកូនរត់ឡើងជុំវិញផ្ទះកូនក៏អត់រាប់ជុំទេប្រហែលក៏ប្រហែលរត់ក៏រត់សូត្រខ្សែសមាពាត់ជុំវិញផ្ទះកូនក៏រត់សូត្រក៏រត់ឡើងវីផ្ទះកូនក៏រត់ឡើងមកអស់ខ្យល់គាត់មកឈប់មុខផ្ទះគាត់មកឈប់មុខផ្ទះវិញកូនដេកគោលក៏ដកចេញពីកប៉ៅកៅអៅអាចារ្យគាត់ដកចេញពីកប៉ៅ5 6ដើមគាត់ដើរដំតាមសសរផ្ទះកូនគាត់គាត់ថាមក អាយុអញអាយុអញទាអាយុមកដល់គាត់ដើរគាត់សូត្រហើយគាត់ដុំទាំងទាំងកូនមកជុំផ្ទះគាត់ដំទាំងអស់ដំរួចកូនគាត់ដើរគាត់រត់សម្ដៅទៅផ្ទះមង្គលការមនុស្សវិញណាកូនរត់ទៅផ្ទះមង្គលការមនុស្សក៏រត់ទៅដល់ភ្លាមគ្រាន់តែរត់ទៅដល់ភ្លាមគាត់ថាដោះអាវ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 ចេញអស់ដោះអាវកូនកំមុំគាត់ដោះចេញអស់គ្រឿងតង្វាយអីទាំងអស់នោះរើចេញអស់រើចេញអស់មករើចេញទាំងអស់មកកូនរើចេញទាំងអស់ហើយគាត់ឲ្យកូនកំមុំហ្នឹងអង្គុយសដោកជើងទៅទិសខាងលិចសដោកកូនឯងអង្គុយទៅទិសខាងលិចដកកូនកំមុំដកកូនកន្លោះចេញយកកូនកន្លោះចេញមកយកកូនកន្លោះទៅផ្ទះវាវិញទុកតែកូនកំមុំនឹងបានសដោកជើងទៅទិសខាងលិចកូនឯងយកខ្សែសមាមកចងជុំវិញខ្លួនសូត្រតែកូនកំមុំនឹងនិយាយថាចេះកូនលោកគ្រូលោកគ្រូខ្ញុំឮសំឡេងគេហៅខ្ញុំឮសំឡេងគេហៅខ្ញុំលោកគ្រូរ៉ែតនឹងនិយាយថាកុំស្ដាប់វាកុំស្ដាប់វាកុំស្ដាប់វាគាត់ថាលោកគ្រូខ្ញុំឮខ្លាំងទៅខ្លាំងទៅលោកគ្រូខ្ញុំឮខ្លាំងណាស់ខ្ញុំឮខ្លាំងមែនទែនវាហៅខ្ញុំវាហៅឈ្មោះខ្ញុំគ្រូរ៉ែតថាកុំកុំធ្វើកុំឮគាត់ឯងតាំងចិត្តតាំងអារម្មណ៍ឲ្យស្ងប់គាត់ឯងកុំធ្វើអត់ឮនិយាយថាកុំឮវាឲ្យសោះមកគាត់ឯងដឹងបែបអត់គ្រូរ៉ែតនឹងគាត់និយាយថាចេះកូនព្រាយនឹងវាហែកជាងផ្ទះចេញមកព្រាយហ្នឹងកូនវាហែកជាងផ្ទះវាចង់ចេញមកក៏វាហែកអត់រួចវាហែកអត់រួចចាកូនវាហែកអត់រួចទេចុងក្រោយគ្រូរ៉ែតហ្នឹងដកម្លូចេញមកកូនដកម្លូយកមកតាពីទៅក្នុងវត្តតាពីហើយកូនឯងយល់ថាគាត់សូមផ្លុំព្រុសឡើងពេញខ្លួនកូនហ្នឹងណាព្រុសឡើងឡើងក្រហមហ្មងដូចឈាមអញ្ចឹងណាព្រុសឡើងក្រហមពេញខ្លួនកូនក្រមុំហ្នឹងគាត់ក៏ហៅព្រាយហ្នឹងថាមកហងអើយមកថ្ងៃចង់បានហ៎ឥឡូវមកយកមកនេះអាលួយអាលេះនេះកាពិតលោកគ្រូរ៉ែតនោះគាត់ផ្លុំលើកូនស្រីហ្នឹងផ្លុំមលូលើហ្នឹងដើម្បីឲ្យមើលមកថាវាអាលួយខ្ទុះកូននឹងភ្លើងឆេះអាលៀបខ្លួនអស់ហើយយល់ឯងខ្លួនឯងយល់អត់គាត់ក៏ហៅព្រាយថាមកយកមកថ្ងៃចង់បានទៀតអត់នេះបើអាលួយអាលេះអស់ហើយនេះអាលួយអាលេះឆេះខ្ទេចខ្ទីអស់ណាចង់បានទៀតអត់គាត់ថាព្រាយហ្នឹងវាថាវាលេងចង់បានវាលេងយកហើយអត់ស្អាតទេវាលេងយកហើយស្រាប់តែវាលេងយកវាប្រាប់អាចារ្យវាប្រាប់លោកគ្រូហ្នឹងថាបើកទ្វារមកវាទៅវិញហើយវាលេងចង់បានដែរកខិចវាអត់យកទេបើកទ្វារវាមកវាទៅវិញហើយលោកលោកលោកគ្រូរ៉ែតហ្នឹងថាអើអញឲ្យទៅវិញបានតែហាមមកវិញណានាងឯងតែហ៊ានមកវិញណាអញដំក្បាលដេកគោលណាអញដំដេកគោលឲ្យចាំក្បាលនឹងឯងមកតែវាថាវាអត់មកវិញទេក៏គាត់នឹងឲ្យគេទៅបើកទ្វារកូនបើកទ្វារឆ្កែលូម្ដងទៀតពេលបើកទ្វារហ្នឹងឆ្កែវាលូម្ដងទៀតយ៉ាសាច់កូនក៏តាំងពីពេលហ្នឹងមកកូនតែឥឡូវកូនកំមុំហ្នឹងកូន3ហើយទាំងអស់នេះកូន3ហើយអានេះជាសាច់រឿងមួយដែលខ្ញុំទទួលបានអ្នកទាំងអស់នេះខ្ញុំមិនដឹងថាបងប្អូនទាំងអស់គ្នាស្ដាប់មកបែបណាតែខ្ញុំស្ដាប់ខ្ញុំមានអារម្មណ៍ថាខ្ញុំមិនដឹងកូនកំមុំហ្នឹងរបៀបគាត់អត់ដឹងអីយល់អត់គាត់អត់ដឹងអីមកជួបរឿងចឹងចឹងណាកូនអើយបាទនិយាយណាអ្នកទាំងអស់នេះរឿងនេះមិនដែរបើយើងមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងជួបគ្នាថ្ងៃស្អែកតទៀតបងប្អូនណាត្រីសុខសុវត្ថិភាពបងប្អូនបាយបាយ។